ខ្ញុំបាទខមមរវត្តជាប្រធានកម្មវិធីនៃមូនីធីមេលីជ័យគួយការប្រគំតន្ត្រីសប្បុរសធម៌មួយដែលមានឈ្មោះថាទេពកោសលដើម្បីជំនួសបឋមលើកទី7ដែលប្រពំនៅសាលាតិចណូបាទហើយមានការចូលរួមពីតារាសម្ដែងជាច្រើនផងដែរអញ្ចឹងសង្ឃឹមថាទស្សនិកជនដែលបានចូលរួមក្នុងកម្មវិធីនេះផងដែរគឺមានការសប្បាយរីករាយហើយថាវិការដែលប្រមូលបានគឺមូនីធីមេលីជ័យគួយនឹងយកទៅទិញកង់ដើម្បីបរិច្ចាគទៅដល់សាលាក៏ដូចជាសិស្សដែលគាត់ខ្វះខាតនៅតាមបណ្ដាខេត្តចំនួន4ដែលមានខេត្តកំពង់ចាមកំពង់ស្ពឺកំពង់ឆ្នាំងនិងរាជធានីភ្នំពេញផងដែរយើងសង្ឃឹមថាការចូលរួមរបស់ទស្សនិកជនសប្បុរសជនទូទៅនៅក្នុងកម្មវិធីថ្ងៃនេះនឹងធ្វើឲ្យក្តីសុបិនរបស់កុមារដែលនៅតាមទីជនបទដាច់ស្រយាលនានាដែលគាត់តែងតែចង់បានកង់មួយជិះទៅរៀននោះបានសម្រេចតាមក្តីបំណងរបស់សមាគមជាកម្មវិធីដែលបាទដល់សម្រាប់សធទៅដល់បាទកុមារបាទដែលខ្វះខាតបាទការធ្វើដំណើរទៅសិក្សាបាទមិនថាការជនបទយើងបាទសាលាវាមាននៅឆ្ងាយពិតជាមានភាពសប្បាយរីករាយមែនតើហើយរំភើបដែលយើងមានការបង្កើតកម្មវិធីបែបនេះឡើងហើយមានតារាចម្រៀងជាច្រើនដែលគាត់ចូលរួមហើយនឹងបងប្អូនដែលគាត់កំពុងតែសិក្សាគាត់នឹងបញ្ចេញសមត្ថភាពចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យគាត់ទស្សនាទាំងអស់គ្នាបងតាយើងមានផ្សារភ្ជាប់ជាមួយមហាជនហើយយើងចង់បង្ហាញជូនមហាជនក៏ដូចជាវាចូលរួមមកចំណែកក្នុងការជួយទៅដល់ក្មេងដែលគាត់នៅជនបទSorry, I'm not going to be able to do it.